ម៉ែផ្ដាំហើយឲ្យរាប់អានមិត្តភក្តិឲ្យមើលមិត្តភក្តិខ្លះជាគ្រោះមិត្តភក្តិខ្លះជាលៀបមិត្តភក្តិខ្លះទៀតណាវាដឹងតែយើងផឹកអត់បានហើយនៅឆ្លៀតមករកយើងដល់ផ្ទះទៀត ឡោឡោកចោកចោកចោនៅណាកចោ ពួកអញធ្វើការសម្បត្តិចិត្តថាល្ងាចហ្នឹងទៅធ្វើ party ទេហើយអ្នកចូល ហើយអត់ចេញក៏ពួកអញទៅដែរ អាអញ្ចឹងត្រៀមតកកៅចូលកៅឲ្យពួកអញទិញសាច់កាប់ទិញទៅស៊ីតែឯងទិញគ្រឿងទឹកអញទិញគ្រឿងសាច់ក៏បានដែរ ហើយជួយគិតគ្នាមើលមើលឲ្យយើងផឹកអត់បានដូចជាជាតិសាច់កាប់ទិញប៊ីយ៉ាទិញតកកទិញអីមកខ្លួនឯងមកផឹកញ៉ែមយើងឲ្យយើងផឹកទឹកសិតនេះវីដេអូហ្នឹងតាថ្ងៃ birthday តែតែមិនពេលកាត់និយាយទៅពុកម៉ាក់ខ្ញុំមួយមួយគឺធ្វើស៊ីផ្លូវចិត្តខ្ញុំសាហាវហ្មងឲ្យតែដល់ថ្ងៃខួបខ្ញុំគឺមួយមួយជ្រួចច្បល់តាំងពីព្រឹកព្រលឹម chat មកហងអើងកងហងចង់ថាមក surprise យើងតែខ្លាចយើង surprise វិញអត់នៅផ្ទះតាណាបាត់អីចឹងក៏ប្រាប់យើងមុនប្រាប់យើងមកជុំមកពេលខ្លះហៅនំខេកហៅកាដូហៅអីមកឲ្យយើងចេញទៅទទួលខ្លួនឯងទៀតព្រោះថាអត់ទាន់មកដល់អើយមកមិនក៏មានដែរគ្នាខ្ញុំនេះចាតែបើគិតទៅមិត្តភក្តិខ្ញុំសុទ្ធតែមិត្តភក្តិគុណភាពមិនមែនមិត្តភក្តិចោលមកសៀទេណា អបអានគ្នាសុទ្ធតែអត់មានក្រោម15ឆ្នាំទេមានប៉ែអូនមួយនោះនៅមួយអូនតាំងពីទូ2ខួបឥឡូវដល់ឥឡូវ30ជាងហើយអញ្ចឹងវានៅមួយគ្នាចូល30ឆ្នាំជាងហើយអូស្រឡាញ់ជាងគេនេះគេឲ្យកាដូអូនដូចគ្នាឆ្នាំនេះគេឲ្យមាសអូនហេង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 បានកូនស្រីពៅអីចឹងណាស្រឡាញ់ប៉ែអូនខ្លាំងខ្លាំងនៅមួយគ្នា30ឆ្នាំជាងហើយនិយាយទៅឆ្លងរឿងច្រើនទាំងពិបាកទាំងសប្បាយយំយែកមួយគ្នាឲ្យឆ្លងឆ្អែតឆ្អន់ហើយសង្ឃឹមថាពីពេលហ្នឹងទៅយើងនឹងសប្បាយចិត្តដើរទៅមុខមួយគ្នារហូតហើយក៏ស្រឡាញ់មិត្តភក្តិទាំងអស់គ្នាដែរនិយាយទៅមិត្តភាពអត់ក្រោម5 10ឆ្នាំនេះគឺមានន័យមែនតើមួយមួយគឺដើមគ្នាយកទុកសោកហ្មងអាណាមានរឿងពិបាកចិត្តគឺលើកនិយាយមកមុនណាអាណានិយាយមុនអានឹងឈ្នះ ហើយបើរឿងសប្បាយចិត្តក៏ទៅដើមគ្នាដែរបើថាបានជុំគ្នាវិញគ្មានបានសែតតន់ទេគឺសោចចង់អាយ៉ាស់មាត់ឲ្យប្រាប់គេទៅពិបាកចិត្តអាណាជឿមួយមួយនេះមើលតែក្នុងវីដេអូទៅដឹងហើយហើយខួបកណ្ដាលឆ្នាំនេះអត់ចង់បានអីច្រើនទេចង់បានតែមិត្តភក្តិជុំគ្នាអញ្ចឹងរាល់ឆ្នាំឆ្លងជុំកណ្ដាលមួយឆ្នាំរាល់ឆ្នាំទៅបីជាអត់អញ្ជើញក៏មកដែរអញ្ជើញខ្លួនឯងមកខ្លួនឯងអញ្ចឹងទៅទិញសាច់ខ្លែងទិញអីមកខ្លួនឯងអញ្ចឹងទៀតមកអើយ I love you, all my love.